សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្តបទ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីៗទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្តបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថាអីយ៉ាទីបំផុតសនសៀវមៃបានលងហោះរុកស្វីតស្វីតជាមួយគូដណ្ដឹងខណៈមិនសូវចាទំលាយច្រើនដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្ថបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវរបស់តារាចាតៃខ្វាន់ដូដ៏ឆ្នើមគឺកញ្ញាសុនសេមីពេលនេះផុសរូបស្វីតស្វីតជាមួយនឹងគូដណ្ដឹងនោះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទ Channel យើងខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានមួយនេះកាន់តែលម្អិតសូមប្រិយមិត្តជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចាកញ្ញាសុនសម័យត្រូវបានមហាជនជាច្រើនស្គាល់នាងតាមរយៈការចូលរួមប្រកួតផ្នែកកីឡាតៃក្វាន់ដូដែលនាងតែងតែធ្វើឲ្យមហាជនជាច្រើនមានមោទនភាពចំពោះនាងដោយសារនាងតែងតែយកមេដាយមាសមកជូនជាតិជានិច្ចដែលនេះគឺជាការខំប្រឹងប្រែងរបស់នាងផងដែរជាការពិតថ្មីថ្មីនេះកញ្ញាសុនសម័យបានសម្រេចចាត់ភ្ជាប់ពាក្យជាមួយនឹងបុរសសង្ហាម្នាក់ដែលជាគូដណ្ដឹងរបស់នាងមានឈ្មោះថាកែវដេវីតហៅក្រៅថាអាហ្វាចាអាស្វាជាជាងថតរូបដ៏ល្បីឈ្មោះម្នាក់ផងដែរបន្ទាប់ពីភ្ជាប់ពាក្យរួចមកកញ្ញាសុនសម័យមិនខ្លាចកាន់តែបង្ហាញពីទំនាក់ទំនងស្នេហាយ៉ាងស្អិតរមួតទៅកាន់ friend friend របស់ខ្លួនទាំងនេះជាការជាក់ស្ដែងថ្មីថ្មីនេះកញ្ញាសុនសៀមៃបានដឹកដៃគូដណ្ដឹងទៅកំសាន្តនៅសមុទ្រហើយនៅមុននេះបន្តិចនាងបានបង្ហោះរូបភាពយ៉ាងស្រស់ស្អាតជាចាមួយសន្លាក់ដែលបង្ហាញពីចំណងស្នេហារវាងនាងជាមួយនឹងគូដណ្ដឹងយ៉ាងរ៉ូមែនទិកបើទោះបីជាអ្នកទាំងពីរមិនសូវបានបង្ហោះរូបភាពស្វីតស្វីតជាមួយគ្នាតែកីឡាករនីតៃខ្វាន់ដូស្រីរូបនេះតែងតែធ្វើឲ្យ friend friend ស្រណៃនឹងនាងជានិច្ចក្រោយពីនាងមានគូដណ្ដឹងជាជាងថតដ៏ស្រស់សង្ហាថែមទាំងចាមានទឹកដៃដ៏ល្អក្នុងការថតរូបពេលនេះសុនសៀវមៃត្រូវបាន friend friend ក៏ដូចជាអ្នកគាំទ្ររបស់ខ្លួនថាសុនសៀវមៃពេលនេះពេលនេះចាជាតារា model មិនដុល្លារចាដូច្នេះអត្ថបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវរបស់សៀវមៃគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី channel នេះខ្ញុំទៀតសូមប្រិយមិត្តចុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា